Channel YouTube Admin Standard ក៏ដូចជា Facebook Page Admin Standard ហើយនៅថ្ងៃនេះ Admin Standard មានជាអត្ថបទព័ត៌មានថ្មីដែលតាក់ទងទៅនឹងទុកអានឲ្យប៉ូលីសស្ដាប់បើកបោពេលថ្ងៃផ្លិចបាត់ភ្លើងឡានម៉ូតូពីយប់ឬច្រឡំដៃបើបើកភ្លើងសមត្ថកិច្ចគ្មានសិទ្ធិផាកពិន័យនោះទេលោកវិរៈសនីឯកបាថៃវិសាលអនុប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសម្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលក្រសួងមហាផ្ទៃបានបញ្ជាក់ច្បាស់ច្បាស់នៅក្នុងវីដេអូមួយដែលបានបង្ហោះនៅក្នុងបាផេកផ្លូវការចរាចរណ៍ផ្លូវគោកថ្មីយ៉ាងដូចនេះថាក្នុងច្បាប់ស្ដីពីចរាចរណ៍ផ្លូវគោកមិនមានមាត្រាណាមួយចែងឲ្យនគរបាលធ្វើការផាកពិន័យទៅលើការបើកភ្លើងពេលថ្ងៃនោះទេប្រសិនបើនៅមានបញ្ហាដដែលមួយនេះបានកើតឡើងរាល់អ្នកបើកបរអាចតវ៉ាបានព្រោះនគរបាលមិនមានសិទ្ធិផាកពិន័យរាល់អ្នកបើកបរទាំងអស់ដែលភ្លេចបិទបើកភ្លើងកោតដែលសល់ពីយប់ឬច្រឡំដៃបាទឬច្រឡំដៃបើកចោលនៅពេលថ្ងៃនោះឡើយក្នុងច្បាប់ចរាចរណ៍ផ្លូវគោកក៏មិនមានចែងឲ្យផាកពិន័យទៅលើអ្នកបើកបរដែលបើកភ្លើងកូតនៅពេលថ្ងៃនោះដែរយ៉ាងណាទៅមិញអ្នកបើកបាភ្លើងយានយន្តគួរតែត្រូវបើកនៅពេលយប់ដើម្បីបំភ្លឺនិងសម្រួលក្នុងការបាធ្វើដំណើរដូចក្នុងករណីផ្លិចបិទគឺមិនមានបញ្ហាឬការផាកពិន័យនោះទេតែយ៉ាងណាក៏ដោយក៏គួរតែមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់និងពិនិត្យឲ្យបានសពជ្រុងជ្រោយមុននឹងចេញដំណើរទៅណាមកណាអញ្ចឹងប្រិយមិត្តទាំងអស់គ្នាបាទប៉ូលីសចរាចរណ៍បាទគឺគ្មានសិទ្ធិអផាកទេបាទនៅតែថ្ងៃមុនប្រិយមិត្តបាទនៅបាទផ្លូវជាតិលេខ2ប្រិយមិត្តបាទគឺមានការផាកអំពីនៃបាទម៉ូតូបើកភ្លើងខ្ញុំមិនដឹងថាច្បាប់ខាងណាអីខាងណីទេតែយើងគ្មានភ័ស្តុតាងបាទក៏ប៉ុន្តែគឺបានផាករួចរាល់ទៅហើយនៅប្រិមិត្តតាក់ទងទៅនឹងបញ្ហាទាំងអស់នេះអញ្ចឹងមិនមែនតែខ្ញុំចេះតែនិយាយបើខ្ញុំអត់ជួបផ្ទាល់ក៏ខ្ញុំអត់និយាយដែរតែយើងអត់មានអីវីដេអូអីថតបាទជាភ័ស្តុតាងអីទេគ្រាន់តែថាខ្ញុំក៏សូមអរគុណដល់បានលោកវរៈសនីឯកថៃវិសាលដែរបាទដែលលោកវិរៈសនីឯកថៃវិសាលនេះបានបញ្ជាក់ច្បាស់ច្បាស់អំពីច្បាប់ចរាចរណ៍ផ្លូវគោកប្រាប់ប្រជាពលរដ្ឋប្រព័ន្ធនេះថ្ងៃក្រោយគឺខ្ញុំអស់មន្ទិលសង្ស័យបាទបើសិនជាប៉ូលីសមួយចំនួនដែលខលខូចគាត់ហៅឲ្យឈប់ហើយគាត់ថាបើកភ្លើងពេលថ្ងៃបាទទាប៉ុណ្ណេះប៉ុណ្ណោះអាហ្នឹងគឺមានបញ្ហាបាទគឺមានបញ្ហាអញ្ចឹងបងប្អូននេះគឺជាដំណឹងបាទល្អមួយសម្រាប់បងប្អូនដែលគាត់មិនទាន់យល់ដឹងអំពីច្បាប់ចរាចរណ៍ផ្លូវគោកហើយក៏សូមថ្លែងអំណរអរគុណម្ដងទៀតទៅដល់លោកវិរៈសនីឯកថៃវិសាលអនុប្រធាននាយកដ្ឋាននគរបាលចរាចរណ៍និងសម្ដាប់ធ្នាប់សាធារណៈនៃអគ្គស្នងការដ្ឋាននគរបាលក្រសួងមហាផ្ទៃជាចុងក្រោយអឺតមីនស្តង់ដាសូមជម្រាបលាបាទ